ថាធ្វើទៅផ្ញើឲ្យបងស្រីនៅខាង Brisbane ព្រោះខ្ញុំអត់ដឹងថាពេលថ្ងៃដែលខ្ញុំជួបគាត់ដំបូងនឹងអត់ដឹងថាត្រូវយកអីទៅផ្ញើគាត់ខ្ញុំត្រាំអង្គធ្វើអន្សមជ្រូកនឹងចំនួន2គីឡូហើយដំបូងឡើយនឹងគិតស្មានតែខ្លួនឯងនឹងមានសាច់ជ្រូក3ជាន់នៅក្នុងទូទឹកកកតតែឆែកមើលទៅអត់មានក៏សម្រេចចិត្តថាទៅផ្សារ Costco ដើម្បីទិញសាច់ជ្រូក3ជាន់នឹងយកមកវិចនំអន្សមជ្រូកនឹងសាច់ជ្រូកនឹងខ្ញុំយកមកខ្ញុំហាន់ប្រទេសស្ដាងៗដោយបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងបន្ទាប់ពីហាន់ហើយខ្ញុំក៏យកមកដាក់នៅក្នុងចានមួយដើម្បីនឹងប្រឡាក់ហើយគ្រឿងក្រៅប្រឡាក់នឹងក៏អត់មានអីច្រើនដែរគ្រឿងប្រឡាក់ស្នូលអន្សមជ្រូកនឹងមានដូចជាអំបិលប៊ីចេងស្ករខ្ទឹមហើយនិងម្រេចគ្រឿងក្រៅដែលខ្ញុំរៀបរាប់ទាំងអស់ហ្នឹងគឺខ្ញុំដាក់រៀងច្រើនណាពីព្រោះអីស្នូលអន្សមជ្រូកនឹងទាមទារឲ្យមានរសជាតិរៀងដិតខ្លាំងហើយនិយាយពីរឿងលឹកចេកនេះវិញសំណាងមែនតើនៅពេលដែលខ្ញុំបើកឡានទៅទិញហ្នឹងគឺគេមានលក់2ដុំនឹងឲ្យកត់ជាធម្មតាពីមុនមកខ្ញុំទិញស្លឹកចេកគេនឹងយកមកវិចនំភាគច្រើនគឺស្លឹកចេកម្ដុំគឺលហែកច្រើនមែនតើតែស្លឹកចេក2ដុំនេះគឺអត់សូវមានលហែកទេគឺស្លឹកចេកចេញមកគឺល្អទាំងអស់និយាយមែនខ្ញុំតាំងមកពីប្រទេសអូស្ត្រាលីបានប្រហែលជា10ឆ្នាំនេះខ្ញុំវិចនំសំជាលើកទី2ហើយនំសំជ្រូកនេះដែរខ្ញុំក៏អត់បានវិចអីច្រើនដែរខ្ញុំវិចតែអង្គតំណើបនឹង2គីឡូហើយសណ្ដែកនឹងគឺប្រហែលជាកន្លះគីឡូហើយសាច់ជ្រូកនឹងខ្ញុំទៅទិញនៅផ្សារ Costco គេនឹង2គីឡូដែរក៏ប៉ុន្តែខ្ញុំហាន់ប្រហែលជា7-8ខាំទេយកប្រឡាក់ណាមួយប្រឡាក់ទុកផងហើយប្រឡាក់យកមកវិចនំអន្សមជ្រូកនេះផងនៅពេលដែលខ្ញុំកំពុងតែបញ្ចូលសលេងនេះមើលឃើញខ្លួនឯងកំពុងតែវិចនំធ្វើឲ្យខ្ញុំនឹងនឹកពុកនឹកម៉ែមែនតែននឹកឃើញកាលនៅពីតូចចឹងពេលខ្ញុំបិទម្ដងចឹងម៉ែគាត់អង្គុយវិចនំចឹងទៅនៅពេលដែលម៉ែគាត់វិចនំហើយដល់ពេលដែលត្រូវស្ងោរនំគឺពុកគឺជាអ្នកស្ងោរមើលស្នាដៃហើយចំណាស់នេះហើយបងប្អូនហើយទៅវិចនំអន្សមជ្រូកបាន2ដងនេះហើយថ្ងៃវិចនំអន្សមជ្រូកហ្នឹងខ្ញុំថាវិចថ្ងៃសុក្រហើយតាមក៏ពិតខ្ញុំវិចថ្ងៃសៅរ៍ច្រឡំថ្ងៃគ្នាវិចនំអន្សមជ្រូកនេះដែរអត់មានគោលបំណងនឹងវិចថាខ្លួនឯងឃ្លានចង់ញ៉ាំអីទេគឺខ្ញុំវិចទៅផ្ញើបងស្រីម្នាក់ដែលគាត់នៅ Brisbane ខ្ញុំហើយនឹងគាត់នឹងបាន comment លេងជាមួយគ្នាប្រហែលជា3-4អាទិត្យហើយក៏មានកូនចិត្តមួយគិតថាចង់ស្គាល់គ្នាហើយកាលអាទិត្យមុនខ្ញុំបាន comment លេងនៅក្រោមវីដេអូរបស់គាត់ថាបើសិនជាថ្ងៃណាមួយទំនេរចាំងយើងជួបគ្នានៅផ្សារ Global Market ហើយផ្សារហ្នឹងគឺសម្បូរបងប្អូនជនជាតិខ្មែរយើងហើយជនជាតិចម្រុះជាច្រើនទៀតផ្សារហ្នឹងដែរខ្ញុំស្គាល់តាមអ្នកលេង Facebook ដែរទេគាត់គឺជាអ្នកធ្វើវីដេអូចឹងទៅដល់ពេលដែលគាត់ទៅផ្សារហ្នឹងគឺគាត់ថតពីសកម្មភាពរបស់គាត់ទៅផ្សារហ្នឹងខ្ញុំឃើញហើយខ្ញុំចាប់អារម្មណ៍ក៏សុំទីតាំងគាត់ហើយគាត់ក៏ចែកម្លេចទីតាំងឲ្យនឹងមកទៅខ្ញុំក៏បានស្គាល់ផ្សារហ្នឹងមកដល់សប្តាហ៍ហ្នឹងរវល់តែនិយាយលេខកាតជើងត្បូងនេះឥឡូវសមខ្ញុំវិចរួចហើយអង្គ2គីឡូហ្នឹងគឺខ្ញុំវិចបាននំសមជ្រូកចំនួន5ហើយឆ្នាំងស្ងោរអន្សមជ្រូកខ្ញុំហ្នឹងក៏អត់ធំដែរឆ្នាំងហ្នឹងបើសិនជាស្ងោរអន្សមជ្រូកជារប់បានប្រហែលជា7ទៅ8នំហើយអស់ច្រើនចាឥឡូវអន្សមជ្រូករបស់ខ្ញុំហ្នឹងគឺឆ្អិនហើយដល់វគ្គស្រង់យកមកភ្លក់ហើយនិយាយមែននំអន្សមជ្រូក5ហ្នឹងគ្រាន់តែយកមកភ្លក់ហ្នឹងវាអស់មួយបាត់ហើយសល់4ហើយចុងចប់នៃអន្សមជ្រូកហ្នឹងគឺអត់បានយកទៅផ្ញើបងស្រីទេពីព្រោះថាការណាត់ជួបរបស់យើង2នាក់ហ្នឹងត្រូវបានលុបចោលដោយសារតែបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើង